សួស្តីបងប្អូនថ្នាក់ទី11បាទជួបគ្នាមួយសារទៀតនៅលំហាត់លេខ23បន្ទាប់បាទយើងធ្វើលំហាត់លេខ23មេរៀនទី2 Potential និង Time Pool Potential អគ្គិសនីលំហាត់លេខ23ទំព័រទី205ប្រធានលំហាត់គឺគេឲ្យគេនេះម្រែម្រួល Time Pool Potential អគ្គិសនីគុយស្មើ 2.2 គុណ10សេគុណដក6គូឡុំឬក៏គុយព្រីមស្មើដក1.1គុណនឹង10សេគុណដក6គូឡុំផ្លាស់ទីពីចំណុច A ទៅ B បើម្រែម្រួល potential អគ្គិសនី V data V ស្មើ VB ដក VA ស្មើ 24V បាទយើងគណនាប៉ុណ្ណឹងតោះចឹងយើងទៅតែម្ដងគេឲ្យគណនាម្រែម្រួល Time Pool Potential បំរែបំរួល Time Pool Potential យើងធ្លាប់រៀនថ្នាក់ទី10ឬក៏ថ្នាក់ទី11ក៏មានដែរប៉ុន្តែថ្នាក់ទី10យើងធ្លាប់រៀនទ្រឹស្ដីបត់ common Time Pool Potential គេថាម៉េចគេថា common នៃកម្លាំងផ្គូផ្ស្មើនឹងដំហោយបំរែបំរួល Time Pool Potential មានន័យថា common ហើយនឹង Time Pool Potential វាប្រែប្រួលTime Pool Potential ថយចុះស្មើនឹងបំរែបំរួល Time Pool Potential ថយចុះអញ្ចឹងដើម្បីដោះស្រាយលំហាត់នេះបានយើងប្រើទ្រឹស្ដីបត់ common Time Pool ហ្នឹងតាមទ្រឹស្ដីបត់ common Time Pool សំទោសកន្លែងនេះ Time Pool Potential ព្រោះសេខុសណាឆោតបន្តិចមក Time Pool Potential កន្លែងនេះមិនមែន Cinetic ទេណាបាទ Potential បាទតាមទ្រឹស្ដីបត់ common Time Pool Potential W ស្មើដក data uy បាទដោយ WAB ហ្នឹងគឺស្មើនឹងគុយ VA ដក VB លំហាត់នេះគឺ VB ដក VA គុយ VA ដក VB ហើយ data uy AB ហ្នឹងយើងមិនទៅទេអញ្ចឹងយើងបានគុយ VA ដក VB ស្មើដក data uy AB បាទនេះដដែលណាអានេះគឺយើងជំនួសដោយ WAB បើយើងទាញរក data uy AB វាស្មើដកពីមុខនេះវិញមកបាទនាំឲ្យ data uy AB ស្មើដកគុយកតាឲ្យ VA ដក VB បាទបើសិនបើយើងគុណសញ្ញាដកចូលទៅបាទគុណសញ្ញាដកចូលទៅយើងបានdata uy AB ស្មើគុយ VB ដក VA វិញបាទ VB ដក VA អញ្ចឹងវាមាន2គឺគណនាម្រែម្រួល Time Pool Potential នៃវត្ថុអគ្គិសនីគុយហើយនិងគុយព្រីមហើយ VB ដក VA ស្មើ 24V អានេះចូល VB ដក VA បាទអញ្ចឹងដោយ VB ដក VA គឺ 24V ហើយយើងទៅសិក្សាករណីចំពោះបាទចំពោះបន្ទុកគុយស្មើនឹង 2.2 គុណដល់គុណដក 6 គូឡុំបាទអញ្ចឹងយើងបាន data uy AB វាស្មើនឹងដកគុយបាទតម្លៃគុយយើងមកចំនួនចូលប៉ុណ្ណឹងគូឡុំហើយនឹង VB ដក VA គឺ 24V បាទចន្លោយយើងគណនាទៅបាទគុណគ្នាមកឃើញ 52.8 ហើយស្វ័យគុណដក 6 បាទគុណ10គុណដក 6 ຂະຫນາດ0បាទຂະຫນາດ0 Time Pool គឺជា0បាទដូចនេះបាទ data uy ក្នុងករណីបន្ទុកគុយស្មើនឹង 2.2 គុណ10គុណដក 6 គឺស្មើនឹង 52.8 គុណ10គុណដក 6 យើងទៅសិក្សាចំពោះបន្ទុកគុយនៅនេះព្រីមគុយព្រីមបាទទៅសេអត់ត្រូវគុយព្រីមបាទព្រីមយើងថែមចុចពីលើបន្តិចមកបាទព្រីមប៉ុណ្ណឹងព្រីមបាទបើយើងសិក្សាចំពោះគុយព្រីមវិញបាទគុយព្រីមអញ្ចឹងចំពោះគុយព្រីមស្មើដក 1.1 គុណ10គុណដក 19បាទគុយព្រីមស្មើប៉ុណ្ណាចឹងមកចំពោះគុយព្រីមស្មើប៉ុណ្ណឹងយើងទាញបានមកបាទយើងទាញបាន data uy គឺជំនួសគុយចូលហើយ VB ដក VA គឺប៉ុណ្ណឹងដដែលមក24អញ្ចឹងយើងគុណបញ្ចូលគ្នាមកបាទចន្លោយឃើញដកបាទ 26.4 គុណ10សេគុណដក 60យើងឃើញថាdata uy នេះគឺសញ្ញាដកបាទហើយ data uy មានន័យថាបំរែបំរួល Time Pool Potential ថយចុះ
ប៉ុន្តែបើសិនតែតាអុយនេះយើងឃើញសញ្ញាបូកមានន័យថាបំរែបំរួលថាអំពូល potential កើនឡើងបើបំរែបំរួលថាអំពូល potential កើនឡើងមានន័យថាកំណថយចុះបើបំរែបំរួលថាអំពូល potential ថយចុះមានន័យថាកំណកើនឡើងបាទវាច្រាស់គ្នាផ្ទុយគ្នាណាអញ្ចឹងដូចនេះតាអុយស្មើនឹងដក 26.4 គុណ10សេគុណដក 60 បាទមានតែប៉ុណ្្នឹងទេបាទលំហាត់របស់យើងមានប៉ុណ្្នឹងទេលំហាត់បន្ទាប់គ្រូនឹងធ្វើលេខ24 25 26 27 28 29បាទមាន29បាទដល់លេខ29ឥឡូវយើងបញ្ចប់ត្រឹមលេខ23សិនរងចាំទស្សនានៅលំហាត់បន្តទៀតលេខបន្តទៀតបាទមានប៉ុណ្្នឹងទេអូខេទៅនេះទីសិនណាអំពូលបូ